រុបយេបានដុល្លារចាក់ចិញ្ចែងដោយលុយលាក់ទៅគោទៅកប់នៅអូស្ត្រាលីមានលេខាធិការជាច្រើនកំពុងមកអំពីលុយដុល្លារខុសចិញ្ចែងពីរាជធានីចាក់កម្ពុជាទៅលាក់ខ្លួនពួនកប់ក្នុងគំនោអាចលនៈទ្រពឯបរទេសទុនធានទាំងអស់នោះភូកវ័ន្តឬម្ចាស់ទ្រពជាសមាជិកបពប្រជាជនកម្ពុជាមានតំណែងមុខងារឋានអន្តរជាតិក្នុងរដ្ឋរដ្ឋាភិបាលឯកបៈទាំងខាងយោធាទាំងខាងក្រសួងស៊ីវិល កសិដ្ឋអូស្ត្រាលី the Australian চাই ការពីថ្ងៃទី22ខែសីហាកន្លងទៅថាក្នុងរយៈពេល10ឆ្នាំកន្លងមកនេះជំនឿជាតិពីប្រទេសកម្ពុជាយ៉ាងតិច80នាក់ទទួលបានទិដ្ឋាការក្នុងក្របខណ្ឌទិដ្ឋាការមាសឬទិដ្ឋាការវិនិយោគកិនពិសេស Golden Visa ឬ Significant Investor Visas តាមរយៈការដាក់ទុនទិញអចលនទ្រព្យក្នុងទឹកប្រាក់ទុនម្នាក់ៗ5លានដុល្លារអូស្ត្រាលីដើម្បីបានសិទ្ធិរស់នៅជាអចិន្ត្រៃយ៍ ធ្វើការងារផងរៀនផងធានាបងប្អូនទៅរស់នៅជាមួយផងនឹងអាចសុំចូលសញ្ជាតិអូស្ត្រាលីបានផងតាមច្បាប់អូស្ត្រាលីវិនិយោគិនម្នាក់ដាក់ទុន5លានដុល្លារអាចនាំសមាជិកគ្រួសារជាមជ្ឈុំចំនួន4នាក់ជាប់ជាមួយទៅរស់នៅជាមួយនៅប្រទេសនោះសមាជិកសភានិងសមាជិករដ្ឋាភិបាលអូស្ត្រាលីចាប់ផ្ដើមមានក្តីបារម្ភក្រែងសហគមន៍អន្តរជាតិចាត់ទុកប្រទេសអូស្ត្រាលីជាប្រទេសលៀងលួយនិងលាក់លួយកខ្វក់ពីរបរអុក្រិតកម្ម វិធីតាកទៀងវិនិច្ឆ័យតុនបរទេសជារបៀបផ្ដាល់សិទ្ធិរស់នៅផ្ដាល់សញ្ជាតិដូចនៅអូស្ត្រាលីត្រូវបានប្រទេសជាច្រើនជុំវិញពិភពលោកលុបចោលអស់ហើយដើម្បីបញ្ឈប់ពួក ಮಂತ್ರಿ ពុករលួយលួយលួយជាតិយកទៅតុលាការតុជាគ្រួសាររបស់គេងារកន្លែងសុខស្ានដែលសល់តែប្រទេសអូស្ត្រាលីមួយជាប្រចាំប្រទេសជួនលឿនបន្តដើរតាមវិធីនេះយោងតាមប្រពន្ធកษาិតពួក ಮಂತ್ರಿ មានលុយទិញអចលនៈទ្របក្នុងប្រទេសអូស្ត្រាលីមានលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហេរញ្ញវត្ថុ នឹងភរិយាអឹមបូលីកាទិញយកអគារផ្ទះល្វែងប្រណិតនៅក្រុងស៊ីដនីឈ្មោះ One Central Park នាឆ្នាំ2014តម្លៃជាង2លានដុល្លារហើយនឹងអគារផ្ទះល្វែងឈ្មោះ Waterfall Waterloo តម្លៃ3លានដុល្លារនាឆ្នាំ2017នៅក្នុងបរិវេណតែមួយដដែលអូដមសនីទូឡាវ៉ង់កូនប្រុសអង្ញាឡាវមេងខិនពីប្រពន្ធមុនធ្វើការក្នុងកងអង្គរៈនយោបាយរដ្ឋមន្ត្រីនឹងភរិយាជឹងសុគន្ធាវិកូនស្រីអ្នកស្រីជឹងសុភាពហាវយីភូ ប្តីពីមុនទិញយកអាកាសផ្ទះល្វែងមួយតម្លៃ74លានដុល្លារថែមទៅនឹងអាកាសផ្ទះល្វែងតម្លៃ4លានដុល្លារនៅឆ្នេរខាងត្បូងទីក្រុងមែលប៊ុនគូគាត់សមគាល់ថាបកប្រជាជនកម្ពុជាបានបែកចែកប្រទេសអូស្ត្រាលីជា7តំបន់ចាត់តាំងគ្រប់គ្រងដោយនាយតិហ៊ានសមាជិកបកហើយឡាវ៉ាំងជាមេបញ្ជាការតំបន់ទីមែលប៊ុន ពលមន្ត្រីទុតិយរដ្ឋសម្លឹងឃើញប្រទេសអូស្ត្រាលីជាប្រទេសគេយកថុនធានទៅលាក់ទុកបានគណៈសហគមន៍អន្តរជាតិកំពុងអនុវត្តច្បាប់រដ្ឋបន្តឹងបោសសម្អាតសកម្មភាពលាងលួយកខ្វក់និងស្វែងរកប្រភពរោគក្រមអុក្រឹតជនធ្វើចរាចរលួយសភាសហភាពអឺរ៉ុបបានទីមទីឲ្យបាត់កម្មវិធីដាក់ទុនយកទឹកថាការព្រោះថាវាអាចជួយដល់ពួកអុក្រឹតជនជ្រៀតចូលធ្វើសកម្មភាពក្នុងទ្វីបអឺរ៉ុបនិយុកកថាន្ទ្រួតពិនិត្យការលាងលួយកខ្វក់នៃប្រទេសអូស្ត្រាលីព្រមមានថា អ្នកចេញមុខខាងនយោបាយ politically exposed person គឺមន to ្ត្រីមានអំណាចក្នុងរដ្ឋាភិបាលជាពិសេសអ្នកសម្ ibranch កិច្ចការរដ្ឋហើយក៏ជាអ្នកងាយពុករលួយស៊ីសំណ وق ដែរគេមិនធ្លាប់ដឹងច្បាស់ថាតើរដ្ឋាភិបាលលោក Anthony Albanese នឹងពិចារណាសារើរឿងដាក់ទុនទិញទីតថាការឬវិសាហើយនឹងស៊ើបអង្កេតរឿងសកម្មភាពមន្ត្រីក្រមក្នុងប្រជាជនកម្ពុជាដូចជារឿងលាងលួយដែរឬយ៉ាងណាណឡើយទេ